ចាំងទុំជរាភិនភ័យគ្រប់គ្នាចោលទីជំរកស្វែងរងទីសុខក្រោមការឈ្លានពានចោលស៊ីមចង្រៃបំពេញទឹកដីឲ្យខ្មែរជប់ទុករំលោភបំពេញហ៊ានល្មើសនឹងច្បាប់ហ៊ានបាញ់សម្លាប់ទំខ្មែរជួមុខបំភ្លៃកាប់ពិតខ្លែងប្រវត្តិសាស្ត្រខ្មែរត្រូវចាំឲ្យច្បាស់ទូរយឆ្នាំទៅមុខពួកយើងនៅតែខ្លាំងនៅតែអង្គនៅតែអាចច្បាំងជាមួយចៅគ្មានទេពាក្យថាខ្លាចប្រើយុទ្ធសាស្ត្រឲ្យសត្រូវរត់ប្រសាចការពីទឹកដីមិនឲ្យធ្លាក់លើដីបិសាចពួកយើងនៅតែខ្លាំងនៅតែអង្គនៅតែអាចច្បាំងជាមួយចៅគ្មានទេពាក្យថាខ្លាចប្រើយុទ្ធសាស្ត្រឲ្យសត្រូវរត់ប្រសាចការពីទឹកដីមិនឲ្យធ្លាក់លើដីបិសាចខ្មែរយើងពូជអ្នកខ្លាំងធ្លាប់ចម្បាំងសម័យដើមវីរៈបុរសយើងតស៊ូគ្រប់នាទីដង្ហើមវេលីសាច់ឈាមស្រស់ពីពួកខ្មាំងដែលចង់ដណ្ដើមដូនតាយើងអង្អាចអ្នកណាបំពេញគឺត្រូវតែប៉ើងខ្មែរយើងធ្លាប់សុខសាន្តខ្មែរយើងធ្លាប់រុងរឿងក្រោមកាបេលីរបស់លោកតាឃ្លាំងមឿងកកើនៅទាត់ខ្មោចកំចាត់ចោលដែលចិត្តសឿងហើយចោលនឹងមានដល់សពថ្ងៃគឺពួកចៅសៀមភាពអស្ចារ្យរបស់ដូនតាអ្នកណាក៏ដឹងថ្មក៏សាំងអង្គរនៅឈរយ៉ាងរឹងដល់ពេលហ្នឹងហើយមានអ្នកខ្លះវាលួចមិនបានវាខំបំផ្លាញនៅដួងព្រលឹងអោប្រាសាទព្រះវិហារសូមផ្ដន់ទេវីទៅតាមនឹងចាំងទុំជរាភិនភ័យគ្រប់គ្នាចោលទីជំរកស្វែងរងទីសុខក្រោមការឈ្លានពានចោលស៊ីមចង្រៃបំពេញទឹកដីឲ្យខ្មែរជប់ទុករំលោភបំពេញហ៊ានល្មើសនឹងច្បាប់ហ៊ានបាញ់សម្លាប់ទំខ្មែរជួមុខបំភ្លៃកាប់ពិតខ្លែងប្រវត្តិសាស្ត្រខ្មែរត្រូវចាំឲ្យច្បាស់ទូរយឆ្នាំទៅមុខ 18អ្នកទៀតសាច់ញាតិកំពុងតែយំកូនស្រែកសួរថាឯណាប៉ាខ្ញុំយូរថ្ងៃដែរហើយនៅមិនទាន់ជួបជុំកំសត់ពេកហើយវីរៈកងទ័ពខ្ញុំខ្ញុំបនស្រន់ទៅមេឃខ្ញុំបនស្រន់ទៅដីសង្ឃឹមរាងកាយអ្នកដូចដើមនៅពេលដែលអ្នកវិលវ័យឈឺចាប់ខ្លាំងណាស់ពេលខ្លាចជាខ្មាំងអ្នកដតីអស់សង្គ្រាមមនុស្សអើយហេតុអីត្រូវមានលើលើកៃ ឲ្យតែអ្នកហ៊ានឈ្លានពានទឹកដីរបស់ខ្ញុំ ជីវិតជូនជាតិធាតជូនម្ដាយ ពាក់អាវបារាដៃកាន់ណាកាយកជីវិតសច្ចាកាលពីមានទុភូមិតតាំងសត្រូវដែលចង់បំពេញស៊ូបងហូរឈាមលើសមរភូមិយងជីវិតបដូរនឹងក្រុមកំភ្លើងបើមានរឿងអីម៉ែអើយកុំយំឈ្មោះជាទីហ៊ានពាំងលីជនជាតិស៊ូឆ្ងាយសាច់ញាតិឲ្យតែជាតិនៅគង់ Let's go ពូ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 យើងនៅតែខ្លាំងនៅតែអង្គនៅតែអាចច្បាំងជាមួយចៅគ្មានទេពាក្យថាខ្លាចប្រើយុទ្ធសាស្ត្រឲ្យសត្រូវរត់ប្រសាចការពីទឹកដីមិននៅធ្លាក់លើដែកបិសាចខ្មែរយើងពូជអ្នកខ្លាំងធ្លាប់ចម្បាំងសម័យដើមវីរៈបុរសយើងតស៊ូគ្រប់នាទីដង្ហើមវេលីសាច់ឈាមស្រស់ពីពួកខ្មាំងដែលចង់ដណ្ដើមដូនតាយើងអង្អាចអ្នកណាបំពេញគឺត្រូវតែប៉ើងពួកយើងរួបរួមពួកយើងសាមគ្គីឈាមខ្មែរតែមួយយើងយកជេលពីខ្មែរយើងអង្អាចលើលោកគ្មានពីរពួកយើងរះជាមួយគ្នាចាប់ពីពេលនេះ ខ្មែរយើងពូជអ្នកខ្លាំងអ្នកចម្បាំងក្នុងអង្គរខ្មែរយើងឡើងទៅលើពូជជាលំហខ្មែរយើងពូជអ្នកខ្លាំងអ្នកចម្បាំងក្នុងអង្គរខ្មែរយើងឡើងទៅលើពូជជាលំហ Let's go ចាំងទុំជរាភិនភ័យគ្រប់គ្នាចោលទីជំរកស្វែងរងទីសុខក្រោមការឈ្លានពានចោលស៊ីមចង្រៃបំពេញទឹកដីឲ្យខ្មែរជប់ទុករំលោភបំពេញហ៊ានល្មើសនឹងច្បាប់ហ៊ានបាញ់សម្លាប់ទំខ្មែរជួមុខបំភ្លៃកាប់ពិតខ្លែងប្រវត្តិសាស្ត្រខ្មែរត្រូវចាំឲ្យច្បាស់ទូរយឆ្នាំទៅមុខ។